ចាំមកដល់ទៀតហើយថ្ងៃនេះយើងជួបគ្នាជាថ្មីជាមួយនឹងនំចំណីឆ្នៃពិសេសចាសម្រាប់យើងញ៉ាំលេងហើយវាជំនួសឲ្យនំអន្សមជ្រូកចៀនឬក៏ហៅម្យ៉ាងទៀតថានំជើងជ្រូកចាគឺយើងមានបន្ថែមនៅដំឡូងបារាំងដែលបានមកពីចម្ការហើយនឹងត្រាវជប៉ុនចានៅស្រុកជប៉ុនគឺត្រាវគឺអត់មានផុសទេបងប្អូនចារៀងទឹកតែហើយក៏យើងអត់មានពាក់គក់ដែរចឹងយើងអាចប្រើដំឡូងបារាំងដែលយើងដកមកពីចម្ការថ្មីហ្នឹងចាជំនួសមកធ្វើនំនេះឆ្ងាញ់តែម្ដងចាស្រួយឈ្ងុយឆ្ងាញ់ជាលក់ជាមួយនឹងទឹកម្ទេសហើយនឹងថែមទឹកសក់តិចចាយើងដាក់ម្សៅអង្ករខ្សាយហើយនឹងបាយយើងហ្នឹងចាបាយជប៉ុនទេហើយស្ដាយគេសម្រាប់ធ្វើស្នូលនំចាពណ៌លឿងចឹងឯងដំបូងគឺនាងខ្ញុំដាក់ត្រាវច្រើនជាងចាហើយលើកទី2គឺនាងខ្ញុំដាក់ដំឡូងបារាំងច្រើនជាងចឹងរសជាតិខុសគ្នាតាមការកែច្នៃរបស់យើងនាងខ្ញុំបន្ថែមនៅម្សៅបំពងមាន់ម៉ាក់មួយនេះវាមានជាតិប្រៃឡមហើយនឹងឈ្ងុយមែនតើណាបំពងទៅគឺស្រួយឈ្ងុយឆ្ងាញ់តែម្ដងបងប្អូនមានបាយដំណើបរឹតតែល្អចាហើយឬក៏បាយរឹងចាបាយអង្គររឹងនេះគឺបាយអង្គរទុនរបស់ជប៉ុនអញ្ចឹងនាងខ្ញុំមានតែអង្គរទុនគឺយើងប្រើតាមអ្វីដែលយើងមានយើងកិនវាឲ្យម៉ត់ទៅចាដើម្បីដាក់ចូលជាមួយនឹងម្សៅដែលយើងបានលាយទឹកប៉ិកបន្តិចហ្នឹងហើយក៏បន្ថែមនៅខ្ទិះដូងបន្តិចចាដើម្បីឲ្យវាមានក្លិនឈ្ងុយចាស្ដែកនេះគឺយើងត្រាំទឹក1ម៉ោងហើយយើងយកទៅចំហុយក្នុងម៉ាស៊ីនហើយយើងឆាសាច់ជ្រូកមានលាយរសជាតិប្រៃផ្អែមល្មមចាដាក់ម្រេចដាក់អីទៅកុំភ្លេចបន្ថែមប្រេងខ្យងបន្តិចផងចាពេលស្ដែកយើងចំហុយហើយយើងយកមកកូរជាមួយនឹងម្សៅរបស់យើងតែម្ដងហើយពេលយើងឆាសាច់ជ្រូកហើយគឺយើងបន្ថែមនៅដំឡូងបារាំងហើយនឹងត្រាវរបស់យើងចូលគ្នាកូរយកតែម្ដងចាកាលណាស្នូលយើងឆ្អិនអញ្ចឹងគឺយើងបំពងទៅឆាប់បានញ៉ាំបងប្អូនហើយវាឈ្ងុយចាឥឡូវចាប់ផ្ដើមឈ្ងុយហើយធំខ្លះហ្នឹងឈ្ងុយដែរនេះគឺជាអំបែងយើងចាក់នំគ្រក់ជប៉ុនថ្ងៃមុនណាបងប្អូនចាងាយស្រួលយកមកចៀនឬក៏បំពងណាហើយយើងដាក់ប្រេងអូលីវទៅចង់ដាក់ច្រើនក៏បានតិចក៏បានតាមចំណូលចិត្តណាហើយយើងបន្ថែមស្លឹកខ្ទឹមចាចូលទៅក្នុងម្សៅដែលយើងកូរជាមួយនឹងរសជាតិគ្រប់មុខហ្នឹងហើយយកទៅចាក់តែម្ដងចាឮតែសំឡេងចាក់ក៏ដឹងថាខ្ទះយើងក្តៅបានល្អហើយយើងចង់ចាក់ទំហំតូចធំគឺតាមយើងកំណត់ចាយើងចាក់លើកទី1នេះគឺយើងចាក់ឲ្យប៉ិនចាប៉ិនពុំនឹងតែម្ដងទំហំរៀងធំមូលហើយម្សៅបរិមាណបាញ់មិញដែលយើងលាយជាមួយនឹងដំឡូងហើយនឹងត្រាវរបស់យើងហ្នឹងគឺល្មមចាយើងចាក់តែមួយដងហ្នឹងគឺញ៉ាំបានមួយពេលសម្រាប់គ្នា2នាក់បងប្អូនហើយតាមពិតអំបែងយើងហ្នឹងគឺវាអត់ជាប់ទេបងប្អូនទោះបីជាយើងអត់បន្ថែមនៅប្រេងអូលីវពីលើក៏ដោយក៏វាអត់ជាប់ដែរប៉ុន្តែដោយសារតែយើងចង់ឲ្យវាមានលក្ខណៈដូចជាបំពងអញ្ចឹងយើងក៏បន្ថែមប្រេងអូលីវពីលើថែមបន្តិចទៀតណាហើយប្រេងអូលីវហ្នឹងគឺយើងប្រើបាន2ដងឯណោះចាចាក់លើកទី2ក៏យើងនៅតែប្រើប្រេងអូលីវហ្នឹងដដែលណាចានំយើងគឺលឿនប្រែពណ៌មែនទែនហើយស្រួយស្រិបចាហើយរសជាតិបងប្អូនគឺភ្លក់នៅពេលដែលយើងឆាសាច់ជាមួយនឹងត្រាវហើយនឹងដំឡូងបារាំងអញ្ចឹងយើងភ្លក់តាមចំណង់ចំណូលចិត្តរបស់យើងទៅហើយនំនេះគឺវាអត់ជាប់វាស្រួលឆ្កឹះហើយបងប្អូនមើលឃើញលឿនហ្នឹងគឺជាសណ្ដែកចាស្នូលសណ្ដែករបស់យើងហ្នឹងជាមួយនឹងដំឡូងបារាំងអញ្ចឹងវាស្រួយដូចគេបំពងហើយស្រេចតែម្ដងឆ្ងាញ់ចានំនេះគឺងាយបែបជាអន្សមជ្រូកបន្តិចបែបនំជើងជ្រូកបន្តិចចាតាមការលាយគ្រឿងរបស់យើងណាចាបើយើងដាក់បាយដំណើបយើងច្រើនទៅវាទៅជាអន្សមជ្រូកបងប្អូនអញ្ចឹងសម្រាប់អ្នកដែលគាត់នៅប្រទេសក្រៅគាត់អត់មានស្លឹកចេកហើយគាត់អត់ចេះចងសមប៉ុន្តែគាត់ចង់ញ៉ាំនំអន្សមចៀនចាបែបហ្នឹងឯងគឺគាត់អាចសាកល្បងធ្វើចាជាមួយនឹងអំបែងនំគ្រក់ប្រភេទអីក៏បានដែរហើយយើងចាក់វាតូចឆាប់ឆ្អិនហើយស្រួយឆ្ងាញ់ចាយើងលាយប៉ុណ្ណឹងគឺយើងថែមនៅដំឡូងបារាំងទៀតយើងចាក់បានលើកទី2ទៀតឥឡូវនំយើងគឺក្រៀមចាក្រៀមប៉ុណ្ណេះគឺយើងយកបានហើយចាស្វាមីនាងខ្ញុំគាត់ចាប់ម្ដងមួយយកដាក់នៅក្នុងចានដែលយើងទ្រាំទៅដោយស្លឹកចេកចាយើងមានស្លឹកចេកត្រួយចេកខ្ចីហ្នឹងចាយើងយកមកកាត់ទ្រាំនំរបស់យើងចាបន្ថែមនៅសោភ័ណភាពហើយយើងញ៉ាំទៅមានលក្ខណៈថាអន្សមជ្រូកដែរបងប្អូនហើយពេលណាយើងមានពេលទំនេរអញ្ចឹងយើងធ្វើញ៉ាំលេងទៅព្រោះវាអត់ពិបាកធ្វើដែរហើយយើងចៀនបែបនេះបំពងបែបនេះគឺយើងអត់ប្រើប្រេងច្រើនទេបងប្អូនវាអត់ខាស់កយើងប្រើខ្ទះដែលវាអត់ជាប់ខ្លាញ់អញ្ចឹងឯងគឺងាយស្រួលមែនតើ
chẳng nên khi ông bạch chạm mà đón tiết bảo bông ôn phơ đôi lực tìm mùi để nên khi ông bằng háng cứ snow tuần chả dừng đã trào chán hay bảo bông ôn ọt trôi chất snow bài tuần lẹ cái nạ trà á cha bông ôn ai bằng tham nơi đầm đồn mà ra ngoài chán hay rư co bằng tham nơi bay đầm nạp rư co bay co răng bê dương lia cho mùi mà sảiนี่คือเลือกที่ปีเดี๋ยวนึงขยมจะเหียงเตียบติดอดดอปันปุ่มเปย์จ้ะนะบางคนเหียงเตียบเชียงปุ้มดำใบเอาไปฉับจะอันให้ฉับสรวยจ้ะจังสโนว์ข้างขนมเวียคืออดสื่อเอียโดยยังดัตราเตะผู้เพียจร้านคือจิสโนว์ดำลงบารังแต่มาดองจังวีอย่างมีจิตพอกเชียงให้ช่วยช่างงานเหมือนเตนบางคนจ้ะสำหรับนึงขยมคือนึงขยมโจจิตการจะเลือกตีปีหนึ่งการเลียในเลือกตีปีให้ยังกับบ้านมวยจานเราช่วยช่างงานเหมือนเต้นมองปอนจ้าจะลวกจะมวยหนึ่งตึกจะลวกเยื้องตึกมาเตะจ้าตึกมาเตะตึกเสียงให้ยังมีแต่สอนติดเมาส์คือช่วยช่างงานจวบจัดแต่มาดองจังคอมพลีทสารบองเธอถึงออกนี่จะเอาคนจานจำเรียบเรีย